បើតាមនិយមន័យរបស់អង្គការសុខភាពពិភពលោកគេអាចចាត់ទុកស្ត្រីម្នាក់ថាអស់រដូវគឺនៅពេលដែលស្ត្រីនោះលែងមានរដូវធ្លាក់សោះអស់ពេញមួយឆ្នាំជាប់គ្នានៅប្រទេសបារាំងអាយុ 56 ឆ្នាំជាអាយុកាលមធ្យមដែលស្ត្រីអស់រដូវបានអស់នៅអាយុមុន 46 ឆ្នាំនោះគេអាចចាត់ទុកថាជាករណីអស់រដូវដល់ឆាប់ជ្រុលហើយចាប់ពីឥឡូវគឺជាអ្នកកំណត់អាយុកាលនៃការអស់រដូវក៏ប៉ុន្តែជំងឺការវះកាត់ការប្រាស់ប្រាស់ថ្នាំការព្យាបាលជំងឺធ្ងន់ធ្ងន់អាចជាកត្តាក្រៅខ្លួនផ្សេងទៀតដែលបង្កផលប៉ះពាល់ខ្លាំងឬក៏ខ្សោយទៅលើវដ្តរដូវនិងធ្វើឲ្យស្ត្រីឆាប់អស់ខែអស់រដូវគឺជាដំណាក់កាលដែលគ្មានស្ត្រីណាម្នាក់អាចជៀសបានឡើយក៏ប៉ុន្តែគ្រប់ស្ត្រីមិនឆ្លងកាត់ដំណាក់កាលនេះដូចគ្នាទេ ខ្លះមើលឃើញដំណាក់អស់រដូវគឺជាដំណាក់កាលដ៏លំបាកខ្លះគិតថាជាការរួចទុកទោសលែងខ្វល់ខ្វាយថាលែងមានខែនិងលែងមានកូនក៏ប៉ុន្តែមុននឹងអស់រដូវទាំងស្រុងស្ត្រីអាចមានអាការៈសញ្ញាផ្ល្លៃៗជាច្រើនហៅថារោគសញ្ញាមុនអស់រដូវពេរីមេណូពូសឬក៏សាំងដ្រូមឃ្លីម៉ាទេរីកដែលជាភាសាបច្ចេកទេសដូចជាការភាយកម្ដៅពីក្នុងខ្លួនក្តៅស្អុះស្អាប់ក្រហល់ក្រហាយបែកញើសពេលយប់ឡើងទម្ងន់ជ្រុះសក់លក្ខណៈ C'est l'arrêt des sécrétions hormonales et donc des règles. ខុសពីបរិសស្ត្រីមានចំនួនមេជីវិតកំណត់ច្បាស់លាស់អស់រដូវគឺជាដំណាក់កាលមួយដ៏លំបាកនៃជីវិតស្ត្រីជាធម្មតាចំពោះស្ត្រីស្ទើរតែគ្រប់រូបទាំងអស់ការអស់រដូវមិនមែនបដូរផ្លាស់ក្រឡាភ្លាមភ្លែតនោះទេខែនេះមានរដូវស្អែកឡើងអស់ភ្លាមនោះទេមុននឹងចាប់អស់រដូវស្ត្រីជួបអាការៈជាច្រើនដូចជាក្តៅស្អុះស្អាប់បែកញើសពេលយប់អស់កម្លាំងឈឺក្បាលឈឺសន្លាក់ដៃជើង ហើយស្ត្រីខ្លះទៀតស្រពន់ដៃជើងខ្លះទៀតវិលមុខនិងអាចមានអារម្មណ៍មិនល្អមួម៉ងឆាប់ខឹងឆេវឆាវឬក៏បាក់ទឹកចិត្តគេងមិនលក់អស់ចំណង់ផ្លូវភេទនេះស្ងួតក្រៀមស្បែកក៏ស្ងួតជ្រុះសក់លក្ខណៈស្ត្រីនៅក្នុងវ័យអស់រដូវគឺមានអាការៈសញ្ញាទាំងអស់នេះនៅក្នុងអំឡុងពេលជាមធ្យមបួនឆ្នាំការធ្វើទុកអាចចាប់ផ្ដើមច្រើនឆ្នាំមុនពេលរៀបអស់រដូវទាំងស្រុងតែក៏អាចខ្លីត្រឹមតែ 6 ខែក៏មាន ស្ត្រីខ្លះដំណាក់កាលមុនអស់រដូវគឺអាចធ្វើទុកដល់ទៅដប់ឆ្នាំឯណោះក៏ប៉ុន្តែស្ត្រីទាំងអស់មិនដូចគ្នានោះឡើយរយៈពេលធ្វើទុកប្រែប្រួលខ្លីឬក៏យូរទៅតាមមនុស្សជាសំណាងល្អគ្រប់ស្ត្រីមិនមែនសុទ្ធតែមានគ្រប់រោគសញ្ញាដូចរៀបរាប់មកនេះទេ 80% នៃស្ត្រីនៅក្នុងវ័យអស់រដូវត្រូវឆ្លងកាត់ដំណាក់កាលនេះហើយនឹងមានរោគសញ្ញាមួយនៅក្នុងចំណោមអាការៈខាងលើហើយនឹងនៅក្នុងរយៈពេលជួនវែងជួនខ្លីដែលគ្មានដំណាក់អាចកំណត់បានឡើយ ចុះតាមមានមធ្យោបាយអ្វីការពារឬក៏ទប់ស្កាត់ជាមុនមិនឲ្យមានរោគអសញ្ញាអស់រដូវនេះកើតឡើងបានដែរទេលោកស្រីបេចាមិនដិន Alors, on peut pas les empêcher, mais on peut les traiter. Donc, avant la ménopause, on peut donner de la progestérone et des progestérones. Chaque man a un top scat du monde banté, comme un taille qui a pu y avoir ban. Mon père a d'ailleurs eu un groupe d'un à d'autres noms pour progestérone, non progestatif, d'un way some rule of what d'ailleurs. ជាទូទៅបើតាមក្បួនថ្នាំនេះគឺអាចជួយឲ្យនឹងព្យាបាលស្ត្រីបាន 80% មិនឲ្យមានអាការៈចេះតែឡើងកម្ដៅស្អុះស្អាប់ហើយគេអាចផ្ដល់ថ្នាំលាបសម្រាប់ព្យាបាលភាពស្ងួតនៅតាមភ្នាសឬក៏ស្បែកក្រោយពេលអស់រដូវទាំងស្រុងគឺថាគ្រូពេទ្យអាចផ្ដល់ការព្យាបាលដោយប្រើអុកមុនពិសេសសម្រាប់អ្នកអស់រដូវឬក៏ព្យាបាលដោយគ្មានអុកមុនក៏បានជំរើសវិធីព្យាបាលនេះគឺជាសេចក្តីសម្រេចរបស់ស្ត្រីផ្ទាល់ខ្លួនផងនិងរបស់វេជ្ជបណ្ឌិតផង Des symptômes, on va discuter avec elle de la meilleure, du meilleur choix thérapeutique.
អរគុណលោកស្រីវិជ្ជាបណ្ឌិតអានកំពែលលោកស្រីគឺជាគ្រូពេទ្យឯកទេសជំងឺរោគស្ត្រីនៅមន្ទីរពេទ្យកូសាំងក្រុងប៉ារីដែលបានផ្ដល់ដំបូន្មានទៀតថាមុននឹងគិតគូររោគវិធីព្យាបាលដោយអរម៉ូនឬក៏អត់នោះសូមសុភាពនារីទាំងឡាយជ្រើសរើសការហាត់ប្រាណធ្វើកាយសម្បទាទទួលទានអាហារឲ្យបានត្រឹមត្រូវបន្លែត្រីសាច់ពីព្រោះកាយវិការទាំងអស់នេះ អាចចូលរួមចំណែកកាត់បន្ថយអាការៈសញ្ញាធ្វើទុកមុនអស់រដូវបានច្រើនគួរសមដែរការធ្វើសមាធិក៏ជាអនុសាសន៍និងជាជំរើសមួយដ៏ប្រសើរសម្រាប់ស្ត្រីក្នុងវ័យនេះប្រៀបដូចជាដំណាក់កាលថ្មីនៃជីវិតរបស់ស្ត្រីដែលទាមទារឲ្យនារីគ្រប់រូបត្រូវចេះប្រុងប្រយ័ត្នជៀសមុនពីព្រោះស្ត្រីអាចមានគ្រោះការជំងឺពុកឆ្អឹងវិបត្តិសរសៃឈាមបេះដូងលក្ខណៈចំពោះជំងឺពុកឆ្អឹង ក្នុងមួយឆ្នាំដំបូងនៃការអស់រដូវភ្លៀងឆ្អឹងបាត់បង់ទម្ងន់យ៉ាងឆាប់រហ័សបើមានការប៉ះទង្គិចអ្វីទៅខ្លះបន្តិចនឹងអាចបាក់ភ្លៀងមួយភាគបួននៃស្ត្រីក្នុងវ័យពី60ឆ្នាំទៅ70ឆ្នាំច្រើនជួបបញ្ហានេះណាស់ដូច្នេះសូមបង្កើនការប្រុងប្រយ័ត្នប្រសិនបើអ្នកមានរាងតូចស្តើងស្រាប់ឬក៏មានម្ដាយធ្លាប់មានករណីពុកឆ្អឹងនេះដើម្បីបានដឹងច្បាស់លាស់គេអាចធ្វើការថ្លឹងនិងវាស់កម្រិតម៉ាស់មៀតនៃឆ្អឹ